កាលនោះនៅសៀងហៃមានជើងខ្លាំង4នាក់ម្នាក់គឺខ្ញុំព្រមទាំង3នាក់ទៀតម្នាក់ម្នាក់មានក្បាច់ពិសេសរៀងខ្លួនប៉ុន្តែខ្ញុំមិនដឹងថាកន្លងទៅច្រើនឆ្នាំហើយពួកគេនឹងមានមហិច្ឆតាដោយការពីមុនឬអត់ទេអាចកំបាំងនៃក្បាច់គុណត្រូវបីឲ្យចំចំណុចខ្សោយរបស់សត្រូវប្រានទុនបង្ក្រាបរឹងជាវិធីសំខាន់មួយម្យ៉ាងទៀតនៅលើសង្វៀនគោវាយយ៉ាងម៉េចទាត់យ៉ាងម៉េចវាគឺជារឿងសំខាន់ខ្លាំងណាស់ទៅយើងដៃត្រូវតែមានកម្លាំងមកចាំមើលខ្ញុំវិញកែវហោះដៃរហ័សដៃត្រូវតែរហ័សត្រូវតែបែបនេះអាយ៉ាសៀវចាងសោះព្យាយាមហាត់ទៅសួស្ដីសួស្ដីសូមអញ្ជើញសូមអញ្ជើញហាត់បន្តទៀតទៅសៀវចាងគិតយ៉ាងណាដែរនៅពេលនេះសិស្សរបស់ខ្ញុំមានជាង30នាក់ហើយលបងលីក្មួយម្នាក់នេះត្រូវឡើងប្រកួតពេលនេះជួបបញ្ហាសូមលបងជួយណែនាំគេពីបេសនេះផងបានទេអូព្យាបាលបែបបុរាណធ្វើសរសៃឈាមឲ្យដើរស្រួលធ្វើឲ្យខ្យល់ដើរស្រួលក្តៅត្រជាក់រួមតែមួយតើចង់រៀនពីអ្វីដែរអាយ៉ាកុំអាននិយាយពីរឿងនេះបានទេកាលពីលើកមុនចាញ់នៅលើសង្វៀនឬមួយថារបស់មិនចង់សងសឹកទេចាញ់ស្អីទៅរឿងការប្រកួតស្អីនោះមិនពាក់ព័ន្ធនឹងខ្ញុំទេពេលនេះខ្ញុំកំពុងព្យាបាលអ្នកជំងឺឆាប់ចេញភ្លាមទៅចេញឲ្យផុតទៅខ្ញុំមិនស្វាគមន៍ទេចេញទៅអាយយឈឺណាស់ឈឺណាស់អេលោកគ្រូម្នាក់នេះពូកែខ្លាំងណាស់បើក្បាច់ទាំងអស់នោះពូកែមិនក៏គាត់យកឈ្នះសៀវចាងមិនបានដោយសារក្បាច់គុណបុរាណសំខាន់គឺយល់ត្រូវធ្វើការហ្វឹកហាត់ឲ្យរាងកាយរឹងមាំបើមិនចឹងពេលឡើងប្រកួតជួបជាមួយជើងខ្លាំងដូចជាសៀវចាងយ៉ាងនេះមិនតន់ចេញក្បាច់ផងក៏ត្រូវមិនអាចបាត់ទៅហើយប៉ុន្តែក្បាច់ពិសេសមិនងាយនឹងបានឃើញទៅលើសង្វៀនទេប្រសិនបើអាចប្រើបានគូប្រកួតនឹងគ្មានឱកាសអាចតដៃដល់ហើយក្បាច់គុណថៃក្បាច់គុណខ្មែរគឺមានប្រើកែងរីឯក្បាច់គុណបុរាណយើងក៏មានប្រើកែងដែរគឺកែងបកមួយកែងមួយកែងអាចធ្វើឲ្យសម្លាប់បានដូច្នេះហើយមិនងាយរៀនទេអេគឺគេហើយយ៉ាស្អីស្អាតខាតជួបគ្នាយូរហើយដល់ជួបគ្នាអីទៅផ្ទះចិត្តគ្នាសោះហ្នឹងហេខ្ញុំអត់បានជួបគ្នាមួយថ្ងៃដូចជាអត់បានជួប3ឆ្នាំអញ្ចឹងណាបងលពេខៅពេអាអូសបាថាណានេះបើជួយទេសាច់ជ្រូកខ្ញុំបើទឺខ្ញុំមកថ្ងៃនេះអូគឺចង់ឯងបង្ហាត់ក្បាច់នេះបកកន្ទុយណាអូក្បាច់ឈួតឡប់នោះហ៎យូរឆ្នាំដល់ហើយខ្ញុំភ្លេចអស់ហើយក្មេងម្នាក់នេះចិត្តឡើងប្រកួត